នេះគឺជាវត្តវត្តឡហានព្រះវិហារវត្តឡហានណាវត្តឡហានឃើញលោកកំពុងតែបញ្ចេញពលកម្មរបស់អង្គលោកបញ្ចេញពលកម្មលោកច្រើនណាស់ណា30អង្គញាតិញោមណាមានសទ្ធាអីជួយឧបត្ថម្ភលោកណាព្រោះលោកនៅកណ្ដាលគេនហាទៅជាប់បឹងភៀពេលរដូវសាយទឹកលិចនឹងរយបានឆាន់ទេទៅបិណ្ឌបាតឡើងទៅបិណ្ឌនៅឯកភ្នំជិះម៉ូតូជិះអីទៅដឹងវត្តឡហាននេះហៅថាវត្តឡហានកំសត់កម្រណាលោកប្អូនលោកកំពុងតែបោះសម្អាតនៅព្រះវិហារនេះព្រះអង្គមានវិភាកដោះស្រស់ញញឹមកំពុងសម្បោះស្អាតលោកចេញពលកម្មទាំងអស់តែឯងឧស្សាហ៍ចាក់បេតុងចាក់សាបអស់ហើយមានទាំងការមានទាំងសម្រស់អីនេះកន្លែងនេះគឺស្អាតរបស់គេដែរវត្តឡហានណាមិនលេងទេណាវត្តឈ្មោះដូចចិនហ្មងនេះវត្តឡហានទេពភាពវត្តឡហានកំសត់ណាវត្តនៅកណ្ដាលបឹងជួបនឹងបឹងភះនេះរូបព្រះអង្គពភៈបងប្អូនកំពុងតែសម្អាតនេះព្រះអង្គបរិនិព្វានមាននឹងរូបសួនបកាសួនអីស្អាតដែរណាលោកលែងដែរណាឥឡូវឧស្សាហ៍ព្យាយាមសម្អាតណាមើលទៅនេះខាងក្រោមពេលរដូវវស្សាទឹកដល់កនេះហៅវត្តឡហាននេះព្រះវិហារកើតហើយកាលពី20ឆ្នាំមុនអត់ទាន់មានព្រះវិហារទេឃើញធ្វើជាបោតឥឡូវមានព្រះវិហារមានអីហើយស្អាតបានធម្មតាដែរឥឡូវជុំវិញលោកច្រើនដែរ30អង្គ